ៀបស្រង់អសម្រោះភូមិថាព្រៃស្រង់តលយ៉ាងរេងទឹកស្រោចកាលុបឈើត្រជាក់បែកមេឃសាខាសូរសៀងបាក់សាកាញ់ជ្រៀវសប្បាយគូលាន់ដើមឆ្នាំផ្ដាំអ្នកទាំងអស់ក្រុមមុំកុំឡោះគូប្រឹងខ្វល់ខ្វាយបបួលគ្នានេះគុំខ្លាចងឿយកាយណាស់ណែងព្រួតដៃធ្វើស្រែចំការវាស្រែខាងត្បូងសំទុំលូតលាស់បែកគុំល្អស្រស់គួរគាត់ចិនដាគុំក្រងស្វាយមកទេបាញ់ជិះផ្លែកាម្ដលពោផលឡាជីវភាពទូធាយើងកាសេកកស្រុកស្រែជនបទចិត្តខន់អំណត់កាប់ឆ្កាពុំទីកាត់ខំពលកម្មគ្រប់ពេលវេលាជីវិតទូធាសំបូររំរឿងកាត់ខំពលកម្មគ្រប់ពេលវេលាជីវិតទូធាសំបូររំរឿង
ួនមួននាងទៅណាសំពើវាចាបងប្រាថ្នាដឹងខ្ញុំទៅឯណាស្រាញ់តែខ្ញុំនឹងខ្ញុំទៅឯណាស្រាញ់តែខ្ញុំនឹងហេតុលោកចង់ដឹងដំនឹងធ្វើអ្វីបងសួរចង់ដឹងប្រលឹងទៅណាបងសុំដោយសារទៅជាមួយស្រីស្គាល់ផ្លូវទៅរងតែអូនសួរពុកម្ដាយស្ងួននៅក្រុងឬស្រាអូននៅចិនបនធ្វើចំការស្រាអូននៅចិនបនធ្វើចំការស្រាបងហឹកតែស្នេហ៍ណាកែវមិត្តបើជាវាស្នាបងសាច់ចាប់សអសួនមួននាងទៅណាសំពើវាចាបងប្រាថ្នាដឹងខ្ញុំទៅឯណាស្រាញ់តែខ្ញុំនឹងខ្ញុំទៅឯណាស្រាញ់តែខ្ញុំនឹងហេតុលោកចង់ដឹងដំនឹងធ្វើអ្វីបងសួរចង់ដឹងក៏លឹងទៅណាបងសុំដោយសារទៅជាមួយស្រីស្គាល់ផ្លូវទៅរងតែអូនសួរពុកម្ដាយស្ងួននៅក្រុងឬស្រាអូននៅចិនបនធ្វើចំការស្រាអូននៅចិនបនធ្វើចំការស្រាបងហឹកតែស្នេហ៍ណាកែវមិត្តបើជាវាស្នាបងសាច់ចាប់សអបងនឹងរក្សាក្តីស្នេហ៍បរិសុទ្ធមិនលងនៅមិនកាត់ស្លាចូលស្ដីមិញបងកេងសូបិនឃើញស្រីគន់ដាលហើយរីត្រីចន្ទរិះលឺ
ៃរៀមទាំងគូអបយកសុខស្រីហើយពោលេយសំដីមិនថ្វីទេអូនបងស្រឡាញ់ស្រីលោកជីវិតសូនបីដូចកងគីនឹងត្បូងក្បែរគ្នារាល់ថ្ងៃការពិតនេះគឺសូបិនទេស្រីឲ្យចិត្តក្រំក្រៃត្រង់តែនឹងវេទនាចិត្តបងផងរួមចិត្តក្បែរខ្ញុំនេះមកឆាឲ្យនឹងគង់ជីក្បែរគ្នាអីឯរូបយើងទាំងពីរអស់គ្នារួចឆ្ងាយអើយពីគ្នាណាស្រងចរណៃធ្វើមិនដេចរូបអងនឹងមាននិស័យដៃតោងឆោងចាប់យកផ្កាយតែរៀងឆ្ងាយពីប្រាណអើយនេះគឺសូបិនទេស្រីឲ្យចិត្តក្រំក្រៃត្រង់តែហេតុវេទនាចិត្តបងផងរស់ចិត្តក្បែរពុំមានមកឆាឲ្យនឹងបងទីក្បែរគ្នាអីឯរូបយើងទាំងពីរអស់គ្នារួចឆ្ងាយអើយពីគ្នាណាត្រង់ចរណៃធ្វើមិនដេចរូបបងនឹងមាននិស័យដៃតោងឆោងចាប់យកផ្កាយដែលរៀងឆ្ងាយពីប្រាណអើយThank you.
ចំណាស់ចិត្តទីមត្រីកម្មវិធីទ្រទុះផ្សាយភាសាខ្មែរនៃស្ថានីយ៍វិទ្យុទ្រទុះខេត្តបាក់លាវមកដល់ពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកកំភ្លេចរងចាំទស្សនាកម្មវិធីផ្សាយជាភាសាខ្មែរនេះនៅលើកក្រោយទៀតសូមអរគុណសូមជម្រាបលា